ពេលដឹងពីរបៀបឆ្លងនៃវីរុសបំលែងខ្លួនថ្មីអូមីក្រុងពិតជាគួរឲ្យខ្លាច រហូតមកដល់ពេលនេះគេមានអំរុយដល់គូអភិបាលមួយអំពីមូលហេតុនៃវីរុសអូមីក្រុងឆ្លងយ៉ាងឆាប់រហ័សហើយអ្នកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យហុងកុងបានរាយការណ៍ថាវីរុសបំលែងខ្លួនថ្មីនេះបានកើនឡើងប្រមាណ70ដងនៅក្នុងជាលេខាផ្លូវដង្ហើមរបស់មនុស្សពោលគឺវាឆ្លងលឿនជាងវីរុសដេតាទៅទៀតនេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន NPR ការពីថ្ងៃទី15ខែធ្នូឆ្នាំ2021ជាមួយគ្នានេះមន្ត្រីក្រសួងសុខាភិ
COVID-19 បំលែងខ្លួនថ្មី data ដោយដែលអ្នកទាំងអស់គ្នាបានដឹងរួចបង្ហើយថា វាត្រូវបានគេចាត់ទុកថាជាវីរុសបំលែងខ្លួនឆ្លងលឿនបំផុត បើតាមតំណែងជីវធម្មត្រូវបានគេចេញផ្សាយតាមប្រព័ន្ធអ៊ីនធឺណិត កាលពីថ្ងៃ ពុធទី15ខែធ្នូឆ្នាំ2021 វីរុសបំលែងខ្លួនថ្មីប្រភេទនេះឈានដល់កម្រិតខ្ពស់នៅក្នុងជាលិកា ក្នុងរយៈពេល 48 ម៉ោងបន្ទាប់ពីការឆ្លង ឈឺក្បាលអញ្ចឹងបូដេនមិចបំបាត់ឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបាត់ឈឺក្បាលប៉ុលប៉ុលប៉ុលបូដេនមិចបំបាត់ឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់